បាទជម្រាបសួរពុកម៉ែបងប្អូនដែលតែងតែតាមដានរាល់វីដេអូរបស់ខ្ញុំបាទហើយពុកម៉ែបងប្អូនមួយចំនួនដែលជា friend subscribe ហើយថ្ងៃនេះខ្ញុំមានវីដេអូមួយទាក់ទងនឹងការដាក់ស្រាំងកម្ចាត់សត្វស្រាំងដែលមកអុជដំណាំយើងអុជផ្លែឈើហូបផ្លែរបស់យើងនៅក្នុងចកាយើងហើយខ្ញុំមានវិធីមួយដែលមិនចំណាយលុយហើយចំណេញទៅដល់ពុកម៉ែបងប្អូនជាពលរដ្ឋយើងទាំងអស់ហើយយើងគ្រាន់តែមានផ្កាម្រះព្រៅហើយនឹងដបទឹកសុទ្ធតែប៉ុណ្្នឹងគឺរួចរាល់ហើយនឹងលួសឥឡូវខ្ញុំមកថតមើលនេះខ្ញុំធ្វើហើយណាពុកម៉ែបងប្អូនធ្វើហើយនេះខ្ញុំដាក់ផ្កាម្រះព្រៅយើងយកមកយើងញីវាហើយយើងចងជាមួយនឹងលួសជាស់ការ៉ូបមកហើយយើងដាក់ទឹកបែរជាកន្លះឆ្នាំងដៃក៏បានហើយដល់ពេលយើងញីទៅវាធំក្លិនវាមកសត្វនេះវាធំក្លិនវាមកលឿនណាស់វាដូចដឹងក្លិនលឿនមកជាប់ចេះតិចហើយពុកម៉ែបងប្អូនធ្វើដឹងតែបានផលហើយមិនចំណាយលុយហើយចំណេញពេលវេលាមិនបាច់ទៅផ្សារទៅអីទេហើយតែធានាវាមកបើយើងអត់ធ្វើអញ្ចឹងតំណាំយើងអត់សល់ទេហើយជាចុងក្រោយសូមអរគុណពុកម៉ែបងប្អូនដែលតាមដានរាល់វីដេអូរបស់ខ្ញុំបាទហើយពុកម៉ែបងប្អូនដែលមិនទាន់ Subscribe សូមជួយចុចសញ្ញារូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីអរគុណច្រើនជំរាបលា